លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទសូមជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិអ៊ីស្រាអែលត្រៀមពង្រីកប្រព័ន្ធការពារអាវុធឲ្យទំនើបនិងខ្លាំងជាងមុនស្របពេលដែលមានបញ្ហាសង្គ្រាមកាន់តែក្តៅគគុករវាងអ៊ីរ៉ង់អ៊ីរ៉ាក់និងអាមេរិកពេលនេះអ៊ីស្រាអែលបានត្រៀមពង្រីកប្រព័ន្ធការពារអាវុធឲ្យទំនើបនិងខ្លាំងជាងមុនកាលពីពេលកន្លងមកអ៊ីស្រាអែលបានប្រើប្រាស់ប្រព័ន្ធការពារមីស៊ីលអាយរ៉ុនដូមដើម្បីទប់ស្កាត់រាល់ការវាយប្រហារយ៉ាងមានប្រសិទ្ធភាពពីសំណាក់ពួកឧទាមនៅកាសាប៉ុន្តែនៅពេលដែលមានការវាយប្រហារព្រមគ្នានៅក្នុងពេលតែមួយដូចជាពេលកន្លងមកមីស៊ីលប្រព័ន្ធការពារអ៊ីស្រាអែលមិនអាចទប់ស្កាត់បានទាំងអស់នោះឡើយចំណុចទាំងនេះហើយបានជាអ៊ីស្រាអែលបានពង្រីកនៅប្រព័ន្ធការពារដែនអាកាសថ្មីរបស់ខ្លួនទំនើបបំផុតក្នុងរយៈពេលដ៏ខ្លីខាងមុខគឺដើម្បីទប់ស្កាត់រាល់ការវាយប្រហារពីសត្រូវជាពិសេសគឺអ៊ីរ៉ង់នៅក្នុងពេលដែលកំពុងតែប្រឈមទៅនឹងការតានតឹងដាក់គ្នាជាមួយនឹងអាមេរិកប្រព័ន្ធការពារដែនអាកាសថ្មីរបស់អ៊ីស្រាអែលនិងឡាស៊ែរការពារដែនអាកាសហើយពេលនេះប្រព័ន្ធដ៏ទំនើបនេះកំពុងតែធ្វើការសាកល្បងប្រព័ន្ធអាវុធឡាស៊ែរថ្មីរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងខែល AVIV គឺបានបង្ហាញជាសាធារណៈនៅថ្ងៃទី9ខែមករាប្រព័ន្ធឡាស៊ែរថ្មីគឺទប់ស្កាត់អំពីព្យុះមីស៊ីលការវាយប្រហារចេញពីកាសានិងយន្តហោះគ្មានមនុស្សបើកចំណែកឯប្រព័ន្ធមីស៊ីលការពារដែនអាកាសរបស់អ៊ីស្រាអែលបច្ចុប្បន្ន Iron Dome គឺមានតម្លៃ$49,000,000ក្នុងមួយគ្រាប់និងបង្កឲ្យមានសម្លេងខ្លាំងនៅពេលបាញ់តាមរយៈប្រសាសន៍របស់ប្រធានគណៈកម្មាធិការអភិវឌ្ឍសពាវុធអ៊ីស្រាអែលបានបញ្ជាក់ថាយើងកំពុងស្ថិតនៅក្នុងដំណាក់កាលនៃសង្គ្រាមធម្មពលនៅលើអាកាសលើដីនិងដែនសមុទ្រការខិតខំប្រឹងប្រែងរបស់ក្រសួងការពារជាតិអ៊ីស្រាអែលបានជួយដល់ប្រទេសនេះនាំមុខនៅក្នុងការប្រើប្រាស់អាវុធធម្មពលឡាស៊ែរនៅលើពិភពលោកយ៉ាងមានប្រសិទ្ធភាពក្រសួងការពារជាតិអ៊ីស្រាអែលបានស្រាវជ្រាវនិងផលិតអាវុធឡាស៊ែរជាច្រើនឆ្នាំកន្លងមកពេលនេះអ៊ីស្រាអែលទទួលបានជោគជ័យនៅក្នុងការប្រើប្រាស់នូវអាវុធធម្មពលឡាស៊ែរធម្មពលអគ្គិសនីជំនួសឡាស៊ែរប្រើសារធាតុគីមីនិងបាញ់ចេញមើលឃើញពន្លឺឡាស៊ែរអគ្គិសនីមិនអាចមើលឃើញអំពីការបាញ់ចេញនោះឡើយលើសពីនេះទៅទៀតអាវុធឡាស៊ែរថ្មីអាចធ្វើការវាយប្រហារគ្រប់ស្ថានភាពអាកាសធាតុគម្រោងខាងលើរបស់អ៊ីស្រាអែលបានទប់ស្កាត់រាល់ការវាយប្រហារពីសំណាក់សត្រូវជាពិសេសពេលដែលមានស្ថានភាពតានតឹងរវាងអាមេរិកនិងអ៊ីរ៉ង់ហើយអ៊ីស្រាអែលបានបញ្ជាក់ថាប្រសិនបើអ៊ីរ៉ង់មានសង្គ្រាមអ៊ីស្រាអែលជាអ្នករងគ្រោះនិងរងការវាយប្រហារពីអ៊ីរ៉ង់មុនគេលោកអ្នកនឹកស្ដាប់ជាទីមេត្រីព័ត៌មានអន្តរជាតិដែលជម្រាបជូនដោយខ្ញុំបាទនៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ